សួស្តីបងប្អូនទាំងអស់គ្នាបង្ហាញជាមួយនឹងអាវកូនក្មេងចាដៃខ្លីខោជើងខ្លីមានលាយអាវដៃវែងមួយមួយទេជាចំនួនតិចបំផុតទេយើងមកយកមករាប់ទេណាចាជាប្រភេទ grade A មានជាប្រភេទខោកបួយលាយចូលគ្នាបង្ហាញត្រួយត្រួយជូនបងបងមើលវីដេអូនេះគឺរឿងខ្លីទេបងបងបណ្ដាខ្ញុំបង្ហាញមួយមួយជូនបងបងមើលចឹងណាហើយនេះដែរគឺសឹងតែភ្ញៀវគាត់មកកាត់ផ្ទាល់ដល់ទីតាំងតែម្ដងយើងក៏ធ្វើការថតបង្ហាញជូនបងបងមើលអំពីសាច់កណាត់ជាមួយនឹងសាច់អាវសាច់ម៉ូតជូនបងភ្ញៀវមើលហើយជាក់ស្ដែងអ្វីដែលមាននៅក្នុងស្តុបដែរបើសិនជាបងបងត្រូវការអាចធ្វើការតាក់ទងមកខាងប្អូនបានមិនថាជាប្រភេទអាវដៃវែងឬក៏អាវដៃខ្លីសាច់ស្ដើងឲ្យតែជាប្រភេទគុណក្មេងខាងឃ្លាំងយើងគឺមានទាំងអស់ហើយបញ្ជាក់ណាបងបងប្រភេទគៀបមីក៏មានលាយជាមួយនឹងប្រភេទរ៉ូបកូនក្មេងដូចគ្នាដែរគៀបខ្លះក៏លាយចូលច្រើនគៀបខ្លះក៏លាយចូលមិនល្មមតែឲ្យតិចគឺអត់តិចទេខ្ញុំបញ្ជាក់ជូនបងបងឲ្យហើយអញ្ចឹងណាតែគាត់ថាសាច់វាស្អាតណាស់បងអើយអ្វីដែលសំខាន់គឺវាចំនួនច្រើនយើងយកទៅលក់ទៅបានចំណេញហើយខ្ញុំក៏ចង់បញ្ជាក់នៅក្នុងវីដេអូនេះដែរមិនមែនចំនួន2 300អាវទេណាបងបងចាគឺច្រើន600អាវជាងចិត្តចូល700អាវអានេះបើតាមភ្ញៀវខ្ញុំគាត់រាប់ហើយគាត់ប្រាប់ណាព្រោះខាងឃ្លាំងតែងតែដកស្រង់ពីចម្លើយភ្ញៀវដែលកាត់តបតរាប់តអរគុណ។